បាទអញ្ញាគ្រូជ្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំទីដែរសូមលើកនៅអត្ថបទបាទដកស្រង់នៅអត្ថបទព័ត៌មានមួយបាទតាក់ទងនឹងនិស្សិតខ្មែរបាទរៀននៅប្រទេសជប៉ុនបាទថ្នាក់បាទបណ្ឌិតទៀតបែរជាស្លាប់បាត់បង់ជីវិតបាទមិនដឹងថាស្លាប់ដោយសារអ្វីនោះទេបាទប្រិយមិត្តតាមដានទាំងអស់គ្នាចូលរួមសោកស្ដាយផងនិស្សិតខ្មែរសិក្សានៅប្រទេសជប៉ុន ជំនាញស្ថាបត្យកម្មបានឆ្លាប់បាត់បង់ជីវិតបាទដោយសារតែរាជធានីភ្នំពេញប្រិមត្តជាច្រើនមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលជាខ្លាំងដោយពេលថ្មីៗនេះសមាគមនិស្សិតខ្មែរប្រចាំប្រទេសជប៉ុនសូមជម្រាបជូនដំណឹងពីមរណៈទុក្ខដល់ក្រុមក្រុមរបស់លោកអឹងគីមឡុងដែលបានទទួលមរណភាពកាលពីយប់ថ្ងៃអាទិត្យទី 26 ឈានចូលដល់ព្រឹកថ្ងៃច័ន្ទទី 27 ខែមេសាឆ្នាំ 2022ដោយជំងឺទាំងបេះដូងបាទអញ្ចឹងគឺគាត់ស្លាប់ដោយសារជំងឺទាំងបេះដូងបាទនេះបើយោងតាមការបរិយាកាសបង្ហោះចេញពីគេហទំព័រ Facebook Cambodian Student Association in Japan កាលពីយប់មិញនេះ នាថ្ងៃទី 28 ខែមេសាឆ្នាំ 2020 ជាក់ស្ដែងលោកអឹងគីមឡុងបានចាក់ចេញពីប្រទេសកម្ពុជាមកសិក្សានៅប្រទេសជប៉ុនកាលពីខែមេសាឆ្នាំ 2014 លោកបានបញ្ចប់សិក្សាថ្នាក់បរិញ្ញាបត្រជំនាញស្ថាបត្យកម្មកាលពីខែមីនាឆ្នាំ 2020 នៅសាកលវិទ្យាល័យ MIE ហើយបានចូលបម្រើការងារជាបុគ្គលិកពេញសិទ្ធិនៅក្រុមហ៊ុនមួយកាលពីដើមខែមេសាឆ្នាំ 2020 ដោយឡែកបច្ចុប្បន្នស្បត្រូវបានតម្កល់ទុកនៅឯប្រទេសជប៉ុននៅឡើយចំពោះបងប្អូនដែលប្រទេសជប៉ុនដែលចង់ចូលរួមរំលែកទុកជាថវិកាដល់ក្រុមគ្រួសារស្បអាចទំនាក់ទំនងតាមឆាតបាទមកកាន់គណនី Facebook របស់លោកនូតូឡាឬក៏លោកឈៀងថៃសួរ រួចផ្ញើថវិកាទៅកាន់គណនីធនាគាររបស់សមាគមនិស្សិតខ្មែរប្រចាំប្រទេសជប៉ុនដោយខាងក្រោមបាទអញ្ចឹងចូលរួមសោកស្ដាយផងបាទរៀនរហូតដល់ទៅប្រទេសជប៉ុនបាទបានការងារល្អធ្វើប្រាក់ខែដំណងអាចរស់នៅបានបាទឥឡូវនេះបាទជួបនៅគ្រឿងបាទរឿងអកុសលបាទកើតជំងឺកាំងបេះដូងបាទ ចឹងប្រិមិត្តយើងគួរតែថែរក្សាសុខភាពឲ្យបានល្អបាទមិនថានិស្សិតនៅក្រៅប្រទេសមិនថាបងប្អូនជាបរិវត្តនៅក្នុងនិងក្រៅប្រទេសទេបាទយើងល្អយើងគួរតែឧស្សាហ៍ទៅអគិបណ្ឌិតមើលណាបាទបាទសូមបញ្ចប់នៅអត្ថបទនេះហើយក៏សូមចូលរួមរំលឹកទុកដល់ក្រុមគូសាផងបាទសូមអរគុណ